ចា៎នាងខ្ញុំសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចារព័ត៌មានមួយនេះគឺតកតងទៅនឹងរូបភាពប្រមាណសន្លឹករវាងតបុយនិងសុភៈកុសមាធ្វើឲ្យអ្នកគាំទ្រជាច្រើនភ្ញាក់ផ្អើលសឹងតែគ្រប់គ្នារូបថតអបស្និទ្ធស្នាលគ្នាយ៉ាងផ្អែមល្ហែមរវាងពិធីការនីសុភៈកុសមានិងអ្នកដឹកនាំកម្មវិធីទូរទស្សន៍ដល់3គឺវិជ័យតបុយកំពុងតែត្រូវបានអ្នកគាំទ្រនាំគ្នាចែកចាយតតគ្នាពេញបណ្ដាញសង្គមដោយឃើញអ្នកទាំងពីរស្លៀកឈុតប្រពៃណីឈរអបគេកាយគ្នាប្រៀបដូចជាកំពុងតែថតរូប pre-wedding អញ្ចឹងក៏ប៉ុន្តែតាមពិតគ្រាន់តែជាឈុតឆាកសម្ដែងមួយតែប៉ុណ្ណោះអ្វីដែលគួរឲ្យចាប់អារម្មណ៍លើសពីនេះទៅទៀតនោះរាល់ពេលដែលចាប់ដៃគូគ្នាម្ដងតាបុយនិងសុភៈកុសមាញញឹមញញែមដាក់គ្នាបង្ហាញពីការពេញចិត្តសឹងតែបិទមាត់មិនចិត្តនោះទេដោយសារតែអ្នកសិល្បៈទាំងពីរដួងនេះគឺជាមុខសញ្ញាដែលអ្នកគាំទ្រជាច្រើនកំពុងតែជំរុញឲ្យពួកគេស្រឡាញ់គ្នាពិតប្រាកដស្រាប់ផងតើធ្វើឲ្យរូបថតរបស់អ្នកទាំងពីរคล้ายជាចំណីចក្ខុសាធារណជនជាច្រើនអមដោយពាក្យសម្ដីលើកសរសើរអ្នកទាំងពីរថាពួកគេគឺពិតជាស័ក្តិសមជាគូស្នេហ៍កាន់តែខ្លាំងឡើងថែមទៀតផងចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ព័ត៌មានទី1នេះគឺតកតងទៅនឹងពិធីការនីដល់3ឈ្មោះគឺកញ្ញាសុភៈកុសមាចាជាមួយនឹងអ្នកដឹកនាំកម្មវិធីដល់3ឈ្មោះដូចគ្នាគឺវិជ័យតបុយគឺអ្នកទាំងពីរបានធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតែម្ដងដោយសារតែការពិពេថ្មីថ្មីនេះគឺអ្នកទាំងពីរបានបង្ហាញនៅរូបភាពប្រមាណសន្លឹកដែលចាថតអោបគេកោយគ្នាយ៉ាងស្និទ្ធស្នាលតែម្ដងចានៅក្នុងឈុតសម្លៀកបំពាក់ប្រពៃណីចាដែលធ្វើឲ្យហ្វេនជាច្រើនចាយល់ច្រឡំថាអ្នកទាំងពីរគឺទៅថតរូប pre-wedding ចាប៉ុន្តែតាមពិតគឺអ្នកទាំងពីរសម្ដែងនៅក្នុងសាច់រឿងមួយតែប៉ុណ្ណោះចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មាននេះចា៎ហើយនាងខ្ញុំក៏សូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ដែលជាព័ត៌មានបន្តវិញម្ដងចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងលោកច័ន្ទសម័យរួចផុតពីការរស់នៅផ្ទះជួលក្រោមការអាណិតអាសូររបស់សម្ដេចទាំងទ្វីតារាចម្រៀងលោកច័ន្ទសម័យទទួលបានផ្ទះយ៉ាងស្រស់ស្អាតសម្រាប់ឲ្យប្រពន្ធកូនរស់នៅហើយបន្ទាប់ពីមានការអាណិតអាសូរពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្របណ្ឌិតប៊ុនរនីហ៊ុនសែនដែលបានទិញផ្ទះឲ្យលោកច័ន្ទសម័យនៅបុរីលេញនវត្រាលោកច័ន្ទសម័យបានទទួលផ្ទះក្រោយពេលដែលមានការប្រគល់កាលពីល្ងាចថ្ងៃទី21ខែឧសភាឆ្នាំ2019នេះក្រោមវត្តមានលោកលេងនវត្រានិងលោកហេងឡុងផ្ទះដែលក្លាយជាកម្មសិទ្ធិរបស់លោកច័ន្ទសម័យក្រោមការទិញឲ្យពីសម្ដេចតេជោនិងសម្ដេចគតិប្របណ្ឌិតនោះគឺជាផ្ទះវិឡាតឿដែលមានសល់ដីជុំវិញផ្ទះស្ថិតនៅក្នុងបុរីលេងនវត្រាគម្រោងទី6ផ្សារទួលពងរ
លោកចាន់សម័យបានបង្ហាញអារម្មណ៍រីករាយថាលោកពិតជារំភើបខ្លាំងណាស់ដែលមានផ្ទះយ៉ាងស្រស់ស្អាតរស់នៅចាក់ក្នុងរាជធានីភ្នំពេញហើយកន្លងមកលោកមិនធ្លាប់ស្រមៃថាមានផ្ទះផ្ទាល់ខ្លួនឲ្យប្រពន្ធកូនបានរស់នៅបែបនេះឡើយលោកសូមថ្លែងអំណរគុណដល់សម្ដេចទាំងពីរដែលមានចិត្តសន្តោសប្រណីដល់រូបលោកនិងក្រុមគ្រួសារហើយចាប់ពីពេលនេះតទៅលោកមានផ្ទះរស់នៅដូចគេគឺរួចផុតពីការរស់នៅផ្ទះជួលទៀតហើយម្ចាស់បតសូមមេមាន់មួយលោកច័ន្ទសម័យសូមជូនពរសម្ដេចទាំងពីរសម្រេចនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈជារៀងរហូតតទៅដែលឡែកលោកលេងនវត្រាវិញក៏បានសម្ដែងអារម្មណ៍រីករាយជំនួសតារាចម្រៀងលោកច័ន្ទសម័យផងដែរដែលមានភ័ព្វសំណាងបានសម្ដេចទាំងពីរអាណិតអាសូរនិងទិញផ្ទះឲ្យពេលនេះចាជាពិសេសគឺសម្ដេចបានទិញផ្ទះឲ្យលោកច័ន្ទសម័យនៅបុរីរបស់លោកថែមទៀតផងលោកច័ន្ទសម័យគឺបានប្រឡូកនៅក្នុងអាជីពចម្រៀងជាង10ឆ្នាំមកហើយនឹងពេលនេះគឺលោកមានជំងឺរបេងឆ្អឹងដែលលោកកើតជំងឺនេះតាំងពីអាយុ14ឆ្នាំមកម្លេះក៏ប៉ុន្តែបានធ្វើទុកខ្លាំងនៅរយៈពេល5ឆ្នាំចុងក្រោយនេះលោកបានធ្លាក់ខ្លួនដណ្ដាបខ្លាំងហើយធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនៅពេលដែលលោកដើរស្ទូចត្រីជាមួយនឹងសម្លៀកបំពាក់ចាស់ចាស់រហូតលេចលឺដល់សម្ដេចទាំងពីរក៏មានការអាណិតអាសូរនឹងបានធ្វើឲ្យជីវិតរបស់លោកច័ន្ទសម័យមានសង្ឃឹមសារជាថ្មីតាមរយៈការទិញផ្ទះឲ្យលោកនៅពេលនេះក្រៅពីចារំភើបគ្មានអ្វីប្រៀបបានដែលមានផ្ទះរស់នៅសមរម្យនេះលោកច័ន្ទសម័យក៏ត្រូវបានផលិតកម្មកឡាក់ស៊ីទទួលលោកធ្វើជាតារាចម្រៀងដើម្បីឲ្យលោកបានបញ្ចេញសមត្ថភាពក៏ដូចជាទេពកោសល្យឡើងវិញផងដែរចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងតារាចម្រៀងជើងចាស់គឺលោកច័ន្ទសម័យចាដោយសារតែមួយរយៈពេលចុងក្រោយនេះគឺជីវភាពរបស់លោកគឺហាក់ដូចជាចាំមិនសូវធូរធារក៏ដូចជាលោករស់នៅក្នុងផ្ទះជួលចាហើយចាកាលពីថ្ងៃចាប្រហែលថ្ងៃកន្លងទៅគឺសម្ដេចចាបានទិញផ្ទះមួយឲ្យលោកយ៉ាងស្រស់ស្អាតតែម្ដងដែលស្ថិតនៅក្នុងបុរីលេងនវត្រាចាដែលធ្វើឲ្យលោកច័ន្ទសម័យនិងក្រុមគ្រួសារគឺពិតជាមានក្តីរំភើបឥតឧបមាតែម្ដងចាហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានដែលចេញពី Channel របស់នាងខ្ញុំចាហើយនាងខ្ញុំសូមបង្ហាញរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វិញម្ដងចាសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចាសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងបច្ចុប្បន្នធ្វើចំនួនធំនាំយកផលិតផលពីថៃមកលក់ទទួលបានការគាំទ្រយ៉ាងខ្លាំងគេធ្លាប់តែឃើញបច្ចុប្បន្នកាន់ក្បាលមីក្រូឡើងច្រៀងនៅលើឆាកតន្ត្រីលេងក្បាច់រាំឡើងរង្គើឆាកក៏ស្រាប់តែពេលនេះតារាហង្សមាសរូបនេះគឺបែរជាងាកមកលក់ផលិតផលថែរក្សាសុខភាពដែលនាំចូលពីប្រទេសថៃហើយនៅក្នុងនោះនាងគឺជាអ្នកគ្រប់គ្រងសម្រាប់ទីផ្សារនៅកម្ពុជាថែមទៀតផងបច្ចុប្បន្នមិនប្រាប់វិតិណន័យនៃការចំណាយប្រាក់សម្រាប់មុខរបរថ្មីនេះទេប៉ុន្តែនាងអះអាងថាពេលនេះកំពុងតែកកកបគួសមព្រោះតែពេលនេះមួយថ្ងៃមួយថ្ងៃគឺលក់ដាច់អស់ជាងការរំពឹងទុកទៅទៀតបច្ចុប្បន្នថ្លែងថាផលិតផលដែលខ្ញុំនាំចូលពីថៃនឹងគឺឈ្មោះថា P
Pea Collagen មានរោងចក្រនៅថៃវាជា Collagen ដែលជួយឲ្យភ្លឺពីខាងក្នុងដុសសក់លឿនការចងចាំល្អជាពិសេសមនុស្សចាស់ចាស់អីដែលគាត់មិនសូវមានការចងចាំបានល្អគឺគាត់អាចញ៉ាំដោយមិនប៉ះពាល់សុខភាពនោះទេចំណែកអ្នកដុសខ្លាញ់ក្បាលពោះគឺញ៉ាំចាត្រូវច្រើនអ្នកណាស់មកហើយដែលផលិតផលនេះនៅថៃគឺមានតារាល្បីរបស់ថៃជាអ្នកតំណាងប៉ុន្តែសម្រាប់កម្ពុជាខ្ញុំជា CEO ហើយជាអ្នកណែនាំអត្ថប្រយោជន៍ចំពោះផលិតផលនេះផ្ទាល់តែម្ដងខ្ញុំបានដាក់លុយចូលរកស៊ីនាំយកផលិតផលនេះចំណាយលុយអស់ច្រើនដែរតែវាបានផលមកវិញក៏លឿនដែរព្រោះអីគឺមានថ្ងៃខ្លះលក់ដាច់អស់500កំប៉ុងក៏មានដែរបេក្ខសភាបានបញ្ជាក់ថានេះគឺជាមុខរបរថ្មីរបស់នាងក្រៅពីអាជីពសិល្បៈប៉ុន្តែបើទោះបីជាមមាញឹកពីការលក់ផលិតផលថ្មីនេះយ៉ាងណាក៏នាងមិនបន្ធូរដៃពីការងារសិល្បៈដែរព្រោះអាជីពចម្រៀងគឺជាអ្វីដែលនាងស្រឡាញ់និងជាជំហានទី1ហើយការលក់ផលិតផលនេះគឺជាការរកស៊ីមួយដែលបន្ថែមពីលើអាជីពចម្រៀងតែប៉ុណ្ណោះចារឡាយតកតងទៅនឹងរឿងស្នេហាដែលមានការលើកឡើងថាពេជ្រសុភាមិនសូវសប្បាយចិត្តព្រោះតែសង្សាររហូតដល់ទៅ2នាក់ដោយម្នាក់គឺបានរៀបការហើយនិងម្នាក់ទៀតត្រៀមរៀបការចោលនាងនោះសុភាថានាងមិនអាចហាមឃាត់អ្នកនិយាយបានទេប៉ុន្តែនាងមិនដែរយករឿងស្នេហាជាធំឡើយហេតុនេះហើយអ្នកណាថានាងមានសង្សារត្រៀមនឹងរៀបការចោលរហូតដល់ទៅចាំម្ដងពីអ្នកនោះចាសូមជួយប្រាប់នាងផងប្រុសនោះគឺជាអ្នកណាចាប់ពងម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងនាងពេជ្រសុភាចាយើងឃើញថាពេលនេះក្រៅពីអាជីពជាតារាចម្រៀងបច្ចុប្បន្នក៏បាននាំយកផលិតផលពីប្រទេសថៃចាំមកលក់ដោយផ្ទាល់ដោយនៅក្នុងនោះគឺទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងតែម្ដងពីសំណាក់មហាជនចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចុច Subscribe មកកាន់ Channel របស់នាងខ្ញុំផងដែរចា៎ហើយសម្រាប់ពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា